ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នิติគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនេះជារបៀបឆ្លើយតបចំពោះពិភពលោកដែលប្រជាឆັງអ្នកព្រះគម្ពីរマタイចំព ুক 25ខ36ការជឿនៅអាក្រាត អ្នករាល់គ្នាបានឲ្យសម្ពិទ្ធពពាក់យើងកាលយើងឈឺអ្នករាល់គ្នាបានមកសួរសុកទុកយើងហើយកាលយើងជាប់គុកអ្នករាល់គ្នាក៏បានមកសួរសុកទុកយើងដែរព្រះគម្ពីរម៉ាថាយជំពូក25ខ36ព្រៃមិនអស្ដាប់ជាទីមេត្រីមនុស្សនៅក្នុងពិភពលោកនេះពេលសពថ្ងៃគិតថាការជឿលើព្រះយេស៊ូវគ្រីស្ទនឹងនាំឲ្យយើងរួចផុតពីទុក្ខលំបាកនិងទុកវេទនានៅក្នុងជីវិតជាពិសេសតាក់ទងជាមួយសុខភាពសុភមង្គល នឹងភាពចម្រុងចម្រើនរបស់ជើងនៅពេលដែលគេមានទស្សនៈបែបនេះហើយក្រោយមកគេជួបជាមួយមនុស្សដែលបៀតបៀនប្រឆាំងពួកគេហើយពីអតិថិជនរបស់គេក៏មិនទទួលបានចំឡើយនោះពួកគេចាប់ដើមមានអារម្មណ៍ស្រងាក់ចិត្តនិងខកចិត្តចំពោះព្រះអង្គយ៉ាងខ្លាំងនៅក្នុងសិភៅដែលមានចំណងជើងថាតាវនោណាបដូស្លាកតម្លៃ Huswick The Pricetag លោកថួយខេមប៉ូឡូបានប្រាប់អំពីហេតុការណ៍មួយ ដែលមានមនុស្សម្នាក់បានលួចចូលទៅក្នុងហាងមួយដើម្បីបដូស្លាកតម្លៃទំនិញហើយខ្ញុំកំពុងតែគិតថាគេចង់បដូស្លាកតម្លៃបែបនេះដើម្បីចង់ប្រាប់មនុស្សថាទូទៅវេទនីជាផ្នែកមួយនៃជីវិតមនុស្សគ្រប់គ្នានឹងមិនស្ងប់ស្ងែងចំពោះអ្វីដែលអ្នកប្រកាន់ចំហនឹងអ្វីដែលអ្នកជឿនោះឡើយលោកពេទ្យរូបានដោះស្រាយជាមួយបញ្ហានេះនៅក្នុងសម្បទាទី1របស់លោកហើយលោកមានប្រសាសន៍ថាការឆ្លើយតបរបស់អ្នកជឿ គឺមិនត្រូវតបតជំពុះភ្លើងដោយភ្លើងឡើយប៉ុន្តែជួអស់សบายឡើងដោយសារតែព្រះវិញ្ញាណនៃព្រះឫល្អនិងព្រះវិញ្ញាណរបស់ព្រះគ្រីស្ទគោកនៅខាងក្នុងអ្នកព្រះយេស៊ូវមានបន្ទូថាយើងត្រូវអស់សบายនៅពេលដែលមនុស្សបៀតเบียนយើងនឹងគេនិយាយពាក្យសំដីអាក្រក់ៗទោះនឹងយើងដោយសារតែគេបានបៀតเบียนជាការរីកាលពីមុនយើងផងដែរពួកអ្នកប្រឆាំងតៃតែមានចំណិចប៉ុន្តែបញ្ហានោះគឺថា តើយើងត្រូវឆ្លើយតបយ៉ាងដូចមិដែរតើយើងត្រូវតយុទ្ធជាមួយភ្លើងដោយភ្លើងឬឬក៏យើងត្រូវមើលឲ្យឆ្ងាយហោះពីទុកលំបានិងទុកវេទនីជាមួយនឹងកម្លាំងចិត្តដែលអ្នកដុតឯកគ្មានលោកបេត្រូបានផ្ដោតដំបូងមានថាព្រះអង្គត្រាស់ហៅបងប្អូនមកឲ្យរងទុកលំបាយ៉ាងនេះព្រោះព្រះគ្រីស្ទក៏បានរងទុកលំបាសម្រាប់បងប្អូនទុកជាកម្រូរឲ្យបងប្អូនដើរតាមកົນរងរបស់ព្រះអង្គដែរទោះបីគេជេរប្រមាថព្រះអង្គក៏ព្រះអង្គនៅតបតទៅគេវិញដែរ ព្រះអង្គបានរងទុក្ខលំបាកតែព្រះអង្គពុំបានគម្រាមគំហែងគេវិញទេព្រះអង្គផ្ញើជីវិតទៅលើព្រះជាម្ចាស់ដែលទ្រង់វិនិច្ឆ័យដោយយុត្តិធម៌ព្រះគម្ពីរពេត្រុសខ្សែទី1ចំពោះ2ខ21និងខ23ពេលដែលគ្រានៅក្នុងទុក្ខលំបាកកើតមានចំពោះអ្នកទុក្ខលំបាកទាំងនោះមកចន្ទឹមគ្នាជាមួយនឹងព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់សម្រាប់អ្នកផងដែរជាដំបូងគ្រាលំបាកត្រូវបានមកជាមួយនឹងព្រះបន្ទូលសន្យា អំពីប្រវត្តិមានរបស់ទ្រង់ព្រះយេស៊ូវមានបន្ទូលថាអ្នករอគ្នាជាទុក្ខវេទនានៅក្នុងលោកប៉ុន្តែចូលមានសេចក្ដីសង្ឃឹមឡើងខ្ញុំបានឈ្នះលោកនេះហើយព្រះគម្ពីរយ៉ូហានជំពូក16ខ33ទ្រង់ក៏មានបន្ទូលសន្យាដែរថាខ្ញុំនៅជាមួយអ្នករอគ្នាជារៀងរហូតថ្ងៃព្រះគម្ពីរម៉ាថាយជំពូក28ខ20តើអ្នកនឹងមានអារម្មណ៍កាន់តែស្រួចចិញ្ចឹតជាមួយការវះកាត់ដែរឬទេ បងលោកអ្នកដឹងថាដៃរបស់គ្រូពេទ្យវេកកាត់គឺជាប្រហោះរបស់ព្រះសង្ឃគ្រូដ៏មានប្រជញ្ញៈដែលបានដឹកនាំដៃរបស់គ្រូពេទ្យលើសពីនេះទៅទៀតទ ુક លំបាដែលអ្នកជួបក៏មកជាមួយនឹងព្រះបន្ទੂសន្យាអំពីការការពីរបស់ត្រង់ផងដែរជាថ្មីម្ដងទៀតលោកពេទ្យប្រុសបានសរសេថាយើងត្រូវបានប្រជេសដាររបស់ព្រះគម្ពងថៃរាសាតាមរយៈជំនឿដើម្បីធ្វើការសង្គ្រោះដែលប្រ ong ព្រាបនឹងសម្ដែងមកក្នុងក្រៀចុងក្រោយបងអ ដោយសារសក្តិនេះអ្នករកគ្នាមានអំណរយ៉ាងខ្លាំងទូបើសប្តាហ៍នេះត្រើររងទូកលម្បាក់ផ្សេងផ្សេងជាយូបន្តិចក៏ដែរព្រះកម្ពីពិតរខ្សែទី1ចំពុក1ខប5ដល់ខ6ព្រះបៃតាបានចម្រោះគឺជាវិធីសាស្ត្រមួយដែលមនុស្សម្នេបានបង្ហាញចំណឺថាគ្មានអវ័យអាចកាត់ឡើងចំពុះយើងដែលនាំឲ្យយើងដាច់ចេញពីបរិហារតិនឹងការកាពៀនៃព្រះបៃតារបស់យើងបានឡើយនេះមានន័យថា ទ្រង់យាងទៅជាមួយយើងឆ្លងកាត់ទូកឡំបាក់ដល់ខាងក៏មានព្រះបន្ទូសនីយ៉ាអំពីការលាងសម្អាតរបស់ទ្រង់ផងដែរទោះបីជាយើងមានចិត្តចង់គេចវេះពីគ្រាដ៏ឡំបាក់ក៏ដោយប៉ុន្តែជានិច្ចកាលរឿងល្អនិងការចេញពីរឿងអក្រក់លោកពេទ្រុសបានមានប្រសាសន៍ថាសេចក្តីជំនឿរបស់យើងប្រៀបបីដូចជាមីសសតដែលត្រូវបានដាក់ចូលទៅក្នុងឡភ្លើងដើមបីបនសតប៉ុន្តែលោកមានប្រសាសន៍ថា ជំនឿរបស់យើងនឹងមិនត្រូវវិញសាបសូនឡើយអ្នកស្រីអាមីខាមៃខលធ្លាប់ប្រាប់អំពីជាងមាសម្នាក់ដែលយករ៉ែមាសឲ្យដាក់វានៅលើឧបករណ៍មួយដើម្បីជ្រោះភាពមិនបរិសុទ្ធចេញតើអ្នកដឹងដល់របៀបណាទៅថារ៉ែមាសនោះរួយរលគាត់តបវិញថាពេលដែលខ្ញុំឃើញចំណងផ្លាតនៃមុខរបស់ខ្ញុំនៅក្នុងទឹករ៉ែមាសនោះវាដូចគ្នាអញ្ចឹងដែរ ជំងឺទុគលំបាកដែលបង្កើតឲ្យមានព្រះភ័ក្ត្រនៃព្រះបិតារបស់យើងនៅក្នុងជីវិតរបស់យើងយើងភ័យច្រើនរួមទាំងខ្ញុំផងដែរគឺមិនចង់ជួលក្នុងភ្លើងឡើយបញ្ហាទុគលំបាកផ្សេងផ្សេងឡើយប៉ុន្តែវាគឺជាដំណើរការមួយដែលព្រះជាម្ចាស់ប្រាដោយក្រុមហ៊ុនយើងនិងដើម្បីបង្ហាញប្រជិះស្ដាររបស់ទ្រង់នៅក្នុងជីវិតរបស់យើងទុគលំបាកដ៏ខ្លាំងបង្កើតឲ្យមានប្រវត្តិមាននិងភាពបរិសុទ្ធរបស់ព្រះជាម្ចាស់ នៅខាងក្នុងជីវិតរបស់យើងដែលពិភពលោកមិនអាចយល់បានឡើយសូមពិចារណានៅមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទៀនពូលោកអ្នកអានបន្ថែមនៅក្នុងព្រះកម្ពីយេរេមៀចំពុក31ពីខទី1ដល់ខទី7 ambassador នេះប្រិយមិត្តតើបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org